បាទសួស្តីប្រិយមិត្តទាំងអស់គ្នាបាទវិលមកជួបគ្នាជាបន្តទៀតហើយបាទជាមួយនឹងអត្ថបទសារព័ត៌មានថ្មីៗប្រចាំថ្ងៃពី Channel Total HD ក្រសួងអប់រំយុវជននិងកីឡាប្រកាសផ្អាកបណ្ដោះអាសន្នចំពោះសាលារៀនឯកជនចំនួន4ប្រិយមិត្តទាំងអស់គ្នាដែលអញ្ជើញមកថ្មីមិនទាន់បានចុចពីថាជា Subscribe Like និង Share បាទកុំភ្លេចជួយចុចពីថា Subscribe Like និង Share បាទដើម្បីទទួលបាននៅអត្ថបទសារព័ត៌មានបាទថ្មីៗទាំងក្នុងនិងក្រៅប្រទេសប្រចាំថ្ងៃផងដែរបាទយោងតាមការចុះផ្សាយរបស់ក្រសួងព័ត៌មានបានបញ្ជាក់ថាក្រសួងអប់រំយុវជននិងកីឡាតម្រូវឲ្យគ្រឹះស្ថានឯកជនចំនួន4ត្រូវផ្អាកការសិក្សារយៈពេល14ថ្ងៃបន្ទាប់ពីបានរកឃើញមានការពាក់ព័ន្ធការប្រស្រ័យទាក់ទងជួបជាមួយនឹងគណៈប្រតិភូប្រទេសហុងគ្រីកាលពីថ្ងៃទី4ទី5ខែវិច្ឆិកាឆ្នាំ2020នេះការផ្អាកការសិក្សារបស់សាលារៀនឯកជនចំនួន4នេះគឺធ្វើឡើងបន្ទាប់ពីប្រទេសថៃបានរកឃើញថាអាយអដាមរដ្ឋមន្ត្រីការបរទេសនិងពាណិជ្ជកម្មប្រទេសហុងគ្រីមានវិជ្ជមានជំងឺ COVID-19 ក្រោយពេលដែលអាយអដាមបញ្ចប់ដំណើរការទស្សនកិច្ចនៅប្រមាណថ្ងៃមុននេះអាដាមរស់សវិចាអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាបានបញ្ជាក់ថាដើម្បីការពារសុវត្ថិភាពកុំឲ្យឆ្លងរាលដាលហើយសិស្សានុសិស្សទាំងអស់ត្រូវបន្តការសិក្សាតាមប្រព័ន្ធអនឡាញរយៈពេល14ថ្ងៃសិនគូបញ្ជាក់ផងដែរថាចំនួនអ្នកប៉ះពាល់ជាមួយនឹងរដ្ឋមន្ត្រីការបរទេសប្រទេសហុងគ្រីកាលពីថ្ងៃទី4និងទី5ខែវិច្ឆិកាឆ្នាំ2020មានចំនួនសរុបរហូតដល់840នាក់គូរំលឹកថាកាលពីថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2020កន្លងទៅថ្មីៗនេះលោក Peter C. Chato រដ្ឋមន្ត្រីក្រសួងការបរទេសនៃប្រទេសហុងគ្រីបានដឹកនាំគណៈប្រតិភូមកបំពេញទស្សនកិច្ចក្នុងប្រទេសកម្ពុជាក្រោយពេលដែលលោកបានអញ្ជើញដល់ទីក្រុងបាងកកប្រទេសថៃហើយការធ្វើតេស្តគឺមានផលវិជ្ជមានជំងឺ COVID-19 បាទប្រិយមិត្តអរគ្នាបាននេះគឺជាសេចក្តីជូនដំណឹងពីក្រសួងអប់រំយុវជននិងកីឡាបានប្រកាសថាផ្អាកសាលារៀនឯកជនចំនួន4កន្លែងដោយសារតែបាទនៅក្នុងនោះគឺមានការប្រស័យទាក់ទងគ្នាជាមួយនឹងរដ្ឋមន្ត្រីការបរទេសដែលអញ្ជើញមកពីប្រទេសហុងគ្រីថ្មីថ្មីនឹងបាទដែលគាត់បានវិលត្រឡប់ទៅប្រទេសថៃបាទបានធ្វើការតេស្តរោគជំងឺ COVID ក៏ជាផលវិជ្ជមានគឺគាត់មានជំងឺ COVID-19 មែនបាទអញ្ចឹងទេក្រសួងអប់រំយុវជននិងកីឡាបានធ្វើការផ្អាកសាលារៀន4កន្លែងដោយសារតែបង្ការការពារកុំឲ្យមានការរីករាលដាលឆ្លងនៃជំងឺ COVID-19 នេះកាន់តែច្រើននៅក្នុងប្រទេសកម្ពុជាបាទអរគុណប្រិយមិត្តទាំងអស់គ្នាយើងនឹងបន្តតាមដាននៅអត្ថបទសារព័ត៌មានថ្មីថ្មីបាទពី Channel Total HD ហើយប្រិយមិត្តទាំងអស់គ្នាបាទកុំភ្លេចជួយចុចពីថា Subscribe Like និង Share ជាវបាទដើម្បីទទួលបាននៅអត្ថបទសារព័ត៌មានបាទថ្មីថ្មីប្រចាំថ្ងៃបាទសូមអរគុណសូមជម្រាបលាបាទ